ដើមទុនរឿងលុយឲ្យតែនិយាយដល់អាដើមទុនហ្នឹងគឺអត់ហ្មងបាទលោកគ្រូរៀនដល់ចំណុចមួយគេថាបើអ្នកថាអត់ដើមទុនខ្ញុំសុំសួរអ្នកថាចុះបើសិនជាខ្ញុំសុំក្រឹបភ្នែកអ្នកទាំងពីរហើយខ្ញុំជូន10,000ដុល្លារតើអ្នកព្រមលក់ទេអ្នកណាទៅព្រមលក់អានឹងហើយវាជាដើមទុនចុះយើងអត់និយាយដល់ភ្នែកចឹងខ្ញុំសុំដៃមកចំហៀងឬសុំដៃទាំងសងខាងហើយខ្ញុំឲ្យលុយអ្នក10,000ដុល្លារអ្នកព្រមលក់ទេអានឹងហើយដៃនឹងហើយវាជាដើមទុនបរោះនឹងមិនព្រមលក់ដៃទេមិនព្រមលក់ភ្នែកទេអញ្ចឹងអ្នកឯងព្រមលក់ជើងទេជើងអ្នកឯងមកគូនឹងខ្ញុំឲ្យ10,000ដុល្លារព្រមលក់ទេថាអត់ព្រមលក់ទេអានឹងហើយវាជាដើមទុនអាជើងនឹងហើយនាំយើងទៅរលុយអាដៃនឹងហើយទៅធ្វើឲ្យបានលុយអាភ្នែកនឹងហើយទៅមើលឃើញឲ្យវាបានលុយវាចេញពីអារម្មណ៍ប្រាជ្ញាគំនិតអានឹងហើយវាជាដើមទុនប្រាជ្ញាជាដើមទុនគំនិតជាដើមទុនគ្មានណាលួចយើងបានទេយើងចេះតែខ្វល់ពីខ្លួនយើងថាយើងគ្មានដើមទុនយើងគ្មានអីរៀនមិនចេះរៀនអត់សញ្ញាបត្ររៀនចេះរៀនចោះអានឹងហើយជាដើមទុនគឺប្រាជ្ញាដើមទុនគឺជាគំនិតជើងនឹងហើយជាដើមទុនអញ្ចឹងឪពុកម្ដាយយើងបានប្រសូតយើងមកបានពេញលក្ខណៈនេះគឺយើងជាមនុស្សអច្ឆរិយៈណាស់ទៅហើយក្រន្តែយើងមិនតាន់បានដកស្រោមដកកំបិតពីស្រោមដើម្បីយកមកពលះហើយយើងចេះថាកំបិតនឹងមិនមុតកំបិតនឹងមិនមុតដោយសារតែកំបិតនឹងវានៅក្នុងស្រោមបើយើងអត់ដឹងថាទេពកុសលរបស់យើងនោះយើងចេះអីផងបើយើងអត់សិក្សាឆ្កឹះឆ្កៀលវាចេញឲ្យអស់យើងចេះតែបង្អាប់ខ្លួនឯងយើងចេះតែបង្អាប់ខ្លួនឯងយើងចេះតែបន្ទោសថាយើងធ្វើមិនកើតធ្វើមិនបានយើងល្ងង់យើងមិនឆ្លាតនេះហើយដែលយើងមិនឆ្កឹះរឿងដែលយើងប្រកែស័ក្តិសិទ្ធមកយើងអត់ដឹងថាចំណុចខ្លាំងរបស់យើងនៅកន្លែងណាយើងរកអត់ឃើញអត់ឆ្កើអត់សំលៀងຕົកយូយូច្រេះស៊ីដែកណាហេតុអីដែលច្រេះស៊ីដែកវាមិនទៅស៊ីឈើព្រោះច្រេះវានៅជាមួយដែកវាត្រូវតែស៊ីដែកអញ្ចឹងយើងបងអាប់តែខ្លួនឯងយើងអត់សំលៀងយើងអត់សំលៀងកំបិតយើងអត់សំលៀងពូថៅដើម្បីកាប់អស់បាទយើងមានពូថៅយើងមានកបិតតែយើងមិនចេះសំលៀងហើយសួរថាយកតែប្រើបានទេយើងប្រើអត់បានទេនឹងហើយដែលលោកគ្រូប្រាប់ថាមនុស្សម្នាក់ត្រូវតែមានរឿងអច្ឆរិយៈរបស់ខ្លួនព្រោះខ្លួនคล้ายមកជាមនុស្សទៅហើយយ៉ាងហោចណាស់ក៏យើងបានឈ្នះឈ្នះនៅមេជីវិតរាប់លានមកបានមកដល់លើផែនដីបានមកដល់ខ្យល់ទឹកព្រះអាទិត្យបាទបានយើងរស់នៅលើផែនដីឯចោះគេនឹងកើតមកពីណាដូចតែគ្នាហ្នឹងចាប់ភពចាប់កំណើតចាប់ជាតិមកហ្នឹងដូចតែគ្នាឯចោះគេមកមិនគេមានចោះមកគេមិនឆ្លាតឆ្លាតដូចតែគ្នាប៉ុន្តែយើងមិនប្រើយើងមិនយល់មកយើងចេះតែបន្តខ្លួនឯងថាខ្លួនឯងល្ងង់ខ្លួនឯងមិនឆ្លាតខ្លួនឯងធ្វើមិនបានខ្លួនឯងធ្វើមិនកើតគិតរឿងអីក៏រឿងអវិជ្ជមានដែរចុះហេតុអីដែលដាវយើងមិនព្រមដកពីស្រោមហើយយើងស្រែកថាកំបិតមិនមុតដាវមិនមុតឪពុកម្ដាយយើងបានប្រាប់យើងហើយថាកំបិតនឹងមុតណាស់កូនត្រូវតែយកទៅប្រើប៉ុន្តែកូនយកមកដាក់នៅក្នុងស្រោមតើវាមុតមកពីណាប្រើអីបាននេះហើយដែលយើងទាំងអស់គ្នា90នាក់90នាក់នៅក្នុងចំណោម100នាក់មិនព្រមទទួលស្គាល់ខ្លួនឯងថាខ្លួនឯងគិតពីរឿងអវិជ្ជមានបន្ទោសខ្លួនឯងថាល្ងង់បង្អាប់ខ្លួនឯងថាខ្លួនឯងមិនកើតបង្អាប់ខ្លួនឯងថាទៅ